ំឆានែលរបស់ខ្ញុំគឺដំណើរជីវិតប្រុសទាំង3ជ្រើសរើសចម្លើយដែលត្រឹមត្រូវតែកេសរគឺជាអ្នករើសពីខាងនេះទៅវិញនៅពេលដែលចគីអានចំនួនហើយនឹងចម្លើយហើយសំណួរទី1តើនៅក្នុងប្រព័ន្ធព្រះអាទិត្យមានភពចំនួនប៉ុន្មានក7ខ8ក9អូខេអ1 2 3លើកចម្លើយឡើងកខខកមិនមែន6ណាអឺកមិន7 7 8ហើយក9ដេវីតមេខយមេ8ហប់ឃើញ8អូខេ8អូខេពីរងអឺការពីនៅរៀនចូលចិត្តថែនដីអូខេហើយអត់បានបើថារាប់ក៏រាប់បន្តែចាំនឹងវាដើមមកអូខេអញ្ចឹងគេថតរឿងចម្លើយមួយណាខ្ញុំជួយយកពីរងមកអត់ខោនៅគ្នាតែអត់ចិត្តទេពេលទេខ្ញុំពីរងដល់តែគាត់ថាគាត់ចូលចិត្តផែនដីអញ្ចឹងខ្ញុំគិតថាគាត់ចូលចិត្តផែនដីគាត់ជឿជាក់ដល់តែគាត់ចូលចិត្តផែនដីអញ្ចឹងខោនេះគេតែអត់ជឿជាក់ដេវីតដល់តែដេវីតចូលប្រៀវមិនប្រៀវគាត់ថាគាត់រាប់ឃើញតែគាត់មានផតតាមមួយដែលគាត់រាប់នឹងថាដល់ណាអញ្ចឹងពីរងគាត់មានផតតាមយោងថាគាត់បានរៀនហើយចូលចិត្តផែនដីអញ្ចឹងណាអូខេចម្លើយតែត្រឹមត្រូវគឺចម្លើយខមានអូខេសំណួរបន្ទាប់តើប្រទេសប៉ុន្មានដែលចូលរួមក្នុងកីឡាស៊ីហ្គេមកតែបងបងរួមមកក9ខ10ក11សំចាប់ដើមហើយនៅចាំសំលើកចម្លើយអូខេចម្លើយគឺមាន10ហើយនឹង11 2នាក់តោះពិភាក្សាពិចារណាគេដល់ហេតុអីមិនយកខោតគ្រាប់លឺបងបរមថា10 10 10បងប្រាប់10ហ្នឹងកាលពេលអនឡាញនៅក្មេងអូឥឡូវគេថែមមួយទៀតហ៎ឥឡូវគេថែមមួយទៀតអាថ្មីថ្មីហ្នឹងអាពេលអនឡាញកំពុងតែធំហ្នឹងយ៉ាងម៉េចខ្ញុំយកបងនិយាយដែរចាំមិនកុំយករបស់ខ្ញុំតែសាគេហួរ11ប្រទេសនោះសិគេមានផុសតាមខាងហៅផុសដល់លោដែរចុះមកខ្ញុំខ្ញុំកោដែរគេឆ្លើយមិញទឹកមុខគេគឺថាអូអញដឹងថាត្រូវឯងគេឆ្លើយគឺទឹកមុខហ្នឹងគឺ10បន្ទុកមកចឹងចម្លើយដែលត្រឹមត្រូវគឺ11អូខេសំណួរបន្ទាប់តើប្រទេសណាដែលធំជាងគេនៅអាស៊ីអាគ្នេយ៍ក៏មីយ៉ាន់ម៉ាចម្លើយខឥណ្ឌូនេស៊ីចម្លើយកថៃសំលឹកចម្លើយអូខេអូមានភាពខុសគ្នាចុះមានអីយកខយចិត្តប្លោះដឹងខ្លះខ្លះថាធំជាងគេប្រទេសឥណ្ឌូនេស៊ីអេនេះมันភូមិជាទៅទេនេះភូមិជាចុះមើលទេវិតអ្នករៀនអូអ្នករៀនគេរងមិនកោអឺអាសាទៅប្រកួតនៅប្រទេសថៃហើយដើរអត់អស់ប្រទេសចឹងទៅគិតថាវាធំតែឥឡូវផតតាមមួយណាដែលគិតថាមួយណាត្រូវបបដល់3ចាញ់ឈប់លេងមួយឯងអូខេឥឡូវខ្ញុំយកពិចារណាសំដៅដៃមួយខំថាគេអូខេ